បងប្អូនជាទីមេត្រីជាបន្តទៅទៀតនេះអង្គភាពព័ត៌មាន Fresh News សូមលើកយកនូវអត្ថបទចំណេះដឹងទូទៅមួយដែលតាក់ទងទៅនឹងវិទ្យុមគឺជាលោហធាតុដកម្រមួយនៅលើពិភពលោកហើយវាមានប្រយោជន៍ច្រើននៅក្នុងវិស័យវិទ្យាសាស្ត្រដែលត្រូវបានរកឃើញដំបូងនៅចុងសតវតីទី19ដោយអ្នកវិទ្យាសាស្ត្រប្តីប្រពន្ធពីរនាក់ដើម្បីជ្រាបកាន់តែច្បាស់ជាបន្តសូមបញ្ចេញអស់លោកអ្នកនាងតាមដានទេសនាបន្តទៅ រាជ្យយមជាលោហធាតុគម្រោមមួយនៅលើពិភពលោកដែលវាត្រូវបានរកឃើញដំបូងនៅចុងសតវតីទី19ដោយអ្នកវិទ្យាសាស្ត្របដិប្រពន្ធពីរនាក់ក្រោយការរកឃើញនេះហើយរាជ្យយមត្រូវបានគេប្រើប្រាស់ជាប្រយោជន៍យ៉ាងច្រើននៅក្នុងវិស័យវិទ្យាសាស្ត្រប៉ុន្តែលោហៈប្រភេទនេះក៏បង្កផលអាក្រក់ច្រើនដល់សុខភាពមនុស្សជាងផងដែររាជ្យយមគឺតាងដើមនិមិត្តសញ្ញា Au និងមានលេខអាតូម88ស្ថិតនៅក្នុងក្រុមលោហៈ អលកាឡរ៉ាឌីយ៉ូមដែលស្ថិតនៅក្នុងតម្រងបរិសិទ្ធមានពណ៌សភ្លឺប៉ុន្តែវានឹងប្រតិកម្មភ្លាមភ្លាមជាមួយអ៊ូស្មែននីត្រូសែនឬអាស៊ូតហើយវិវត្តទៅជារ៉ាឌីយ៉ូមនីត្រាតដែលមានផ្ទៃពណ៌ខ្មៅបច្ចុប្បន្ននេះរ៉ាឌីយ៉ូមជាលោហៈដែលមានដំឡែកខ្ពស់បំផុតព្រោះដើម្បីបានរ៉ាឌីយ៉ូម1ក្រាមគេត្រូវរំលាយរ៉ែជាច្រើនតោនខណៈរ៉ាឌីយ៉ូមមួយដុំតូចមានដំឡែករອບមឺនដុល្លារព្រោះវាជាលោហៈធាតកម្រដល់ក្រៃលែងកន្លែងដែលមានវត្តមានលោហៈប្រភេទនេះ នៅប្រទេសកាណាដានិងបូហ៊ីមៀគុណប្រយោជន៍ដ៏សំខាន់របស់រាជ្យយមគឺអាចព្យាបាលរោគមហារិកស្បែករោគខ្សាច់ដោះនិងសារស្ប័យច្រានប្រភេទដទៃទៀតឲ្យជាសះស្បើយបានតាមរយៈពន្លឺប៉ុបបៃតងរបស់វារាជ្យយមក្នុងទម្រងជារាជ្យយមក្លរៀនត្រូវបានរកឃើញដំបូងដល់អ្នកវិទ្យាសាស្ត្រ២អ្នកប្តីប្រពន្ធគឺលោកឈៀកូរី ជនជាតិបារាំងនិងលោកស្រីမារីគូរីជនជាតិប៉ូឡូននៅឆ្នាំ1898ខណៈអ្នកទាំងពីរបានចម្រើនយកសមាជិករដ្ឋយ ोम ក្លរិតនេះចេញពីដំរែអុយរ៉ៃញុំ នៅ5ថ្ងៃក្រោយការរកឃើញនេះអ្នកវិទ្យាសាស្ត្រ២អ្នកប្រពន្ធនេះបានចេញផ្សាយរបកកំហើញរបស់ខ្លួននៅឯបណ្ឌិតសភាវិទ្យាសាស្ត្របារាំងបន្តមកទៀតរារយោមសតត្រូវបានញែកចែងដោយលោកស្រី Marie Curie និងអ្នកវិទ្យាសាស្ត្រម្នាក់ទៀតគឺលោក Antoine Lavoisier ដោយពួកគេបានប្រើចរន្តអាកាសនេះលើរារយោម Chlorite នៅឆ្នាំ1911ដូចជាយ៉ាងនេះរារយោមក៏ត្រូវបានរកឃើញនៅសម័យក្រោយតិចថាអាចបង្កគ្រោះថ្នាក់ដល់សុខភាព ជាមនុស្សយើងផងដែរនៅពេលវាត្រូវគេប្រើប្រាស់ក្នុងដំណើរការគីមីផ្សេងៗដោយសារតែគម្រិតវិសូសកម្មនិងប្រតិកម្មគីមីរបស់វាខ្លាំងបច្ចុប្បន្នក៏ពីការប្រើប្រាស់ក្នុងវិស័យវិទ្យាសាស្ត្រនិងវិស័យនុយក្លេអ៊ែរ៉ាឌីយ៉ូមมันត្រូវបានប្រើប្រាស់ក្នុងវិស័យផ្សេងទៀតឡើយ